សូមគោរពនិងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណែកនិងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមិនធម្មតាបទពឺតៗរបស់លោកខេមរៈសិរីមុនស៊ីដាច់គេនៅក្នុង TikTok ដោយមានទាំងថៃទាំងឡាវខវើឡើងប្រងព្រាតតែម្ដងបងប្អូនជាទីគោរពរាប់អានបាទបទ Hip Hop ពឺតៗ របស់លោកខេមរៈសិរីមុនដែលកំពុងតែផ្ទុះនឹងការគ្រប់គ្រងខ្លាំងបាននៅក្នុងបណ្ដាញទំនាក់ទំនងសង្គមTikTok ដែលមានទាំងយកទៅ Cover ទាំងថៃទាំងឡាវបាននៅពេលថ្មីៗនេះដែលខ្លាចទៅជាបទចម្រៀងនៅក្នុងប្រវត្តិសាស្ត្រថ្មីមួយរបស់លោកខេមរៈសិរីមុនដែលមានការគ្រប់គ្រងខ្លាំងជាងគេនៅក្នុងចំណោមបទចម្រៀងរបស់លោកបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងไลค์ប្រមាណជាមួយខែចុងក្រោយនេះបទចម្រៀងមានចំណងជើងថាពឺតៗរបស់លោកខេមរៈសិរីមុនៅក្នុងផលិតកម្មរស្មីហងមាសបានកំពុងតែស៊ីដាច់គេតែម្ដងនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម TikTok ដោយមានអ្នកយកទៅធ្វើវីដេអូរាំច្រៀងតាមរហូតដល់រាប់សែនដងឯណោះអ្វីដែលកាន់តែគួរឲ្យមានការភ្ញាក់ផ្អើលនិងកត់សម្គាល់ជាងនេះទៅទៀតនោះគឺមិនត្រឹមតែល្បីនៅក្នុងស្រុកខ្មែរប៉ុណ្ណោះទេយើងក៏លើកទៅមើលនៅក្នុងចំណោមអ្នកដែលស្រឡាញ់ Cover វីដេអូសម្រាប់បទនេះគឺមានទាំងប្រទេសថៃនិងប្រទេសឡាវយ៉ាងច្រើនប្រុងប្រៀតនាំគ្នា Cover តាមបន្តទៀតផង បទចម្រៀងដ៏មានប្រជាប្រិយភាពមួយបទនេះមិនត្រឹមតែកំពុងល្បីកក្រើកនៅក្នុង TikTok ប៉ុណ្ណោះទេយើងងាកទៅមើលបណ្ដាញទំនាក់ទំនងសង្គម YouTube ក៏កំពុងតែប្រមូលការស្ដាប់បាទមិនចិនណាយដោយត្រឹមតែមួយខែបាទរាប់ចាប់ពីថ្ងៃចេញបទចម្រៀងដំបូងនៅពេលនេះទទួលបានបាទការចុចស្ដាប់និងចូលទស្សនាចិត្ត បាទជាង7លានដងបាទទៅហើយបាទចម្រៀងថ្មីរបស់លោកខេមរៈសិរីមុននៅក្នុងផលិតកម្មរស្មីហងមាសស្ទុះខ្លាំងបាទស្ទុះក៏ក្រើកខ្លាំងឡើងបាទមិនមែនតែមួយបទនេះទេនៅបាទមានបទផ្សេងៗទៀតដូចជាបទ I'm Not A Gun បាទនឹងបាទកំពុងតែទទួលបាននូវការគាំទ្រមិនធម្មតាដែរដែលយ៉ាងណាក៏ដោយបទទាំងនេះបាទនៅមិន ตอนเจงจีออฟฟิศอลอมวีนอะไรเต้เก้กำปองแต่บ่าอดมือทาอมวีเพลกาบอดนี่ตาหนึ่งตุ๊กคลังดอกกำรดหน้าบ่าเตรมแต่เจงบ่าเตรมแต่เจงออดิโอบ่าก็หลบใบอย่างนึงบัดต่อไฮนูบ่ากูออยกอดสมกอลพองนายทากรรมวิธีตูรสับได้กม ដែលចាប់កំណើតនៅក្នុងរយៈពេលខ្លីតែទទួលបានការគ្រប់គ្រងបើហួសពីការស្មានដែលមានប្រភពដើមមកពីប្រទេសចិនគឺបើកម្មវិធី TikTok ពេលនេះកំពុងតែល្បីខ្ទប់ខ្ទៀលពេញពិភពលោកជាពិសេសនៅក្នុងប្រទេសកម្ពុជាយើងមានអ្នកប្រើប្រាស់ច្រើនហើយក៏មានបើមនុស្សជាច្រើនកំពុងតែទាញយកប្រជាប្រិយភាពអំពីមហាជនតាមរយៈ App ទូរស័ព្ទមួយប្រភេទនេះផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like